ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើងាវស្រស់ឬក៏យើងហៅថាក្រែងស្រស់រួមជាមួយទឹកជ្រលក់4រសជាតិដូចជាទឹកម្រេចក្រូចឆ្មាទឹកត្រីបុកទឹកអំពិលទុំហើយនិងទឹកកាពិដើម្បីចាប់ផ្ដើមស្រង់ងាវឬក៏ក្រែងរបស់យើងជាដំបូងខ្ញុំដាក់ដាំទឹកមួយឆ្នាំងធំហើយខ្ញុំដាក់ក្រូចឆ្មាចូលមួយចំណិតដើម្បីឲ្យវាកាត់ជារំអិលបន្តមកទៀតខ្ញុំដាក់ស្ករកន្លះស្លាបព្រាបាយហើយនិងអំបិលមួយចិបដើម្បីឲ្យវាមានជាតិរួចហើយក៏ដាក់ស្លឹកក្រូចសើចថែមទាំងស្លឹកតើយដើម្បីយកក្លិនផងដែរប៉ុន្តែបើបងប្អូនអត់មានស្លឹកក្រូចសើចឬក៏ស្លឹកតើយមិនចាំបាច់ដាក់ក៏បានដែរនៅពេលដែលទឹកពុះឡើងខ្ជិលល្អហើយខ្ញុំក៏ចាប់ផ្ដើមស្រង់ងាវថ្ងៃនេះខ្ញុំមានងាវចំនួន1គីឡូប៉ុន្តែខ្ញុំអត់ដាក់ម្ដងទាំងអស់ទេខ្ញុំដាក់ម្ដងត្រឹមកន្លះគីឡូហើយដោយបងប្អូនឃើញនៅពេលដែលខ្ញុំដាក់វាចូលទៅក្នុងឆ្នាំងគឺខ្ញុំអត់កូរវាចូលឡើងទេខ្ញុំទម្លាក់វាចូលទៅក្នុងទឹកក្តៅហ្នឹងរួចហើយទុកវានៅក្នុងទឹករយៈពេល20វិនាទីនៅពេលដែលដល់កំណត់20វិនាទីភ្លាមខ្ញុំស្រង់វាចេញភ្លាមរួចហើយយកវាទៅដាក់ត្រាំនៅក្នុងទឹកត្រជាក់ឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនម្ដងទៀតគឺខ្ញុំដាក់ងាវកន្លះគីឡូចូលរួចហើយអត់កូរឬក៏ប៉ះពាល់វាអីទាំងអស់ទុកវាចោលនៅក្នុងទឹកក្តៅនោះរយៈពេល20វិនាទីបើសិនជាបងប្អូនចូលចិត្តងាវដែលឆ្អិនខ្លាំងជាងអាចដាក់រហូតដល់30ឬក៏40ប៉ុន្តែសម្រាប់ខ្ញុំ20វិនាទីគឺល្មមវាអត់ឆ្អិនពេកឬក៏ឆៅពេកនោះទេដល់គ្រប់20វិនាទីភ្លាមខ្ញុំក៏ប្រញាប់ស្រង់វាចេញភ្លាមតែម្ដងរួចហើយយកទៅដាក់ត្រាំនៅក្នុងទឹកត្រជាក់ដោយលើកទី1ដែរនៅពេលដែលយើងដាក់វាត្រាំនៅក្នុងទឹកត្រជាក់ឬក៏ទឹកកកបងប្អូនដាក់តាមមួយផ្លែតបានហើយមើលតាមមួយល្មមដែលយើងអាចប៉ះទៅដឹងថាងាវឬក៏ក្រែងរបស់យើងឈប់ក្តៅយើងត្រូវចាក់ទឹកត្រជាក់នឹងចោលភ្លាមហើយទុកឲ្យងាវរបស់យើងស្រស់ទឹកល្អព្រោះបើយើងដាក់ត្រាំចោលយូរពេកវាធ្វើឲ្យសាច់ងាវនឹងជាប់ទឹកនេះគឺជាងាវដែលខ្ញុំបានស្រស់រួចហើយនៅពេលដែលបកមកគឺសភាពសាច់ខាងក្នុងគឺបែបនេះឯងឥឡូវយើងងាកទៅធ្វើទឹកជ្រលក់វិញម្ដងទី1គឺខ្ញុំធ្វើអំបិលម្រេចក្រូចឆ្មាវិធីរបស់ខ្ញុំអត់មានអីពិសេសទេបងប្អូនគឺខ្ញុំប្រើអំបិលប្រហែលជាមួយស្លាបព្រាបាយស្ទើហើយដាក់ស្ករមួយស្លាបព្រាបាយកន្លះរួចមកដាក់ម្រេចមួយស្លាបព្រាបាយពេញបន្តមកទៀតទៅខ្ញុំច្របាច់ក្រូចចូលចំនួន2ផ្លែធំប្រហែលជាស្មើនឹង6ទៅ10ស្លាបព្រាបាយបន្តមកទៀតខ្ញុំថែមទឹកប្រហែលជាកន្លះវែកសម្លពេលបងប្អូនធ្វើអំបិលម្រេចក្រូចឆ្មាតើបងប្អូនចូលចិត្តដាក់ទឹកដូចខ្ញុំដែរអត់សម្រាប់ខ្ញុំពេលធ្វើអំបិលម្រេចក្រូចឆ្មាញ៉ាំជាមួយងាវខ្ញុំចូលចិត្តឲ្យវារាងរាវបន្តិចដើម្បីកុំឲ្យវាប្រៃខ្លាំងពេកតែបើធ្វើសម្រាប់ញ៉ាំជាមួយសាច់គោអាំងឬក៏ឡុកឡាក់អីជាដើមខ្ញុំចូលចិត្តឲ្យវារាងខាប់បន្តិចហើយចុងក្រោយខ្ញុំដាក់ម្ទេសនិងខ្ទឹមសចូលបន្តិចបន្តួចទៀតរួចលាយវាចូលគ្នាឲ្យសព្វគឺរួចជាស្រេចទឹកជ្រលក់ទី2គឺជាទឹកត្រីបុកខ្ញុំធ្លាប់បានធ្វើទឹកត្រីបុកនេះច្រើនដងហើយដូច្នេះវិធីធ្វើលើកនេះក៏អត់មានអីប្លែកឬក៏ពិសេសនោះដែរគឺខ្ញុំគ្រាន់តែដាក់ម្ទេសខ្ទឹមសហើយនិងគល់ជីវ៉ាន់ស៊ុយបន្តិចបុកលាយជាមួយនឹងអំបិលឲ្យម៉ត់នៅពេលដែលគ្រឿងទាំងអស់នឹងម៉ត់ចូលគ្នាល្អហើយខ្ញុំក៏ដាក់ស្ករត្នោតចូលជិត1ស្លាបព្រាបាយរួចមកដាក់ទឹកក្រូចឆ្មា6ស្លាបព្រាបាយពេញរួចកូររហូតទាល់តែស្ករត្នោតរលាយអស់ចុងក្រោយខ្ញុំដាក់ទឹកត្រី5ស្លាបព្រាបាយពេញហើយកូរវាចូលគ្នាឲ្យសព្វតែប៉ុណ្ណឹងគឺរួចមួយមុខទៀតហើយទឹកជ្រលក់ទី3គឺទឹកអំពិលទុំខ្ញុំធ្វើវាឲ្យរាងរាវដូចជាទឹកអំបិលម្រេចក្រូចឆ្មាអំបាញ់មិញដែរដូច្នេះហើយបានជាខ្ញុំដាក់ស្ករត្នោតជិត1ស្លាបព្រាបាយបន្ទាប់មកដាក់ទឹកក្តៅកន្លះវែកសម្លហើយកូរឲ្យស្ករត្នោតនោះរលាយអស់ជាមុនសិននៅពេលដែលស្កររលាយអស់ហើយខ្ញុំក៏ដាក់ទឹកត្រីចូល5ស្លាបព្រាបាយពេញហើយនឹងអំបិលមួយចិបរួចដាក់ទឹកអំបិលទុំខ្ញុំយកតែសាច់របស់វាខាប់នឹងចំនួន5ស្លាបព្រាបាយដែរបន្ទាប់មកកូរវាចូលគ្នាឲ្យសព្វជាចុងក្រោយដើម្បីធ្វើឲ្យទឹកត្រីកាន់តែមានរសជាតិឆ្ងាញ់និងមានក្លិនឈ្ងុយខ្ញុំក៏បន្ថែមជីវ៉ាន់ស៊ុយស្លឹកខ្ទឹមម្ទេសហើយខ្ទឹមសខ្ទឹមក្រហមបន្តិចទៀតតែប៉ុណ្ណឹងគឺរួចមួយមុខទៀតហើយបងប្អូនទឹកជ្រលក់ចុងក្រោយគឺទឹកកាពិខ្ញុំអត់ធ្វើអីច្រើនទេគឺខ្ញុំបានយកទឹកអំពិលទុំដែលខ្ញុំលាយអំបាញ់មិញនឹងចំនួន2វែករួចហើយដាក់កាពិកន្លះស្លាបព្រាបាយហើយកូរវាចូលគ្នាឲ្យសព្វបន្ទាប់មកយើងត្រូវភ្លុកមើលថាតើយើងត្រូវថែមស្ករឬក៏ថែមទឹកអំពិលទុំទៀតឬក៏អត់មកដល់ត្រឹមនេះវីដេអូរបស់ខ្ញុំអំពីវិធីស្រស់ងាវនិងរបៀបធ្វើទឹកជ្រលក់4រសជាតិគឺបានចប់ហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបើសិនជាបងប្អូនមានសំណួរឬក៏យោបល់ណាមួយសូមសរសេរ comment នៅខាងក្រោមនេះហើយសូមបងប្អូនជួយចុច like និង share វីដេអូនេះឲ្យខ្ញុំផងអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា